អាឡូវ៉ារ៉ានេះគឺល្បីល្បាញខ្លាំងណាស់នៅទឹកដីអាមេរិកដុកទ័រជាច្រើនដែលបានយកប្រទាលកន្ទុយក្រពើអាឡូវ៉ារ៉ានេះមកផលិតជាអាហារបំពន់អាឡូវ៉ារ៉ានេះមួយកំប៉ុង60ក្រាមហូបមួយព្រឹកមួយល្ងាចក្រោយពេលបាយដូចគ្នាមួយកំប៉ុង25ដុល្លារតម្លៃបោះដុំទិញពីពីកំប៉ុងទៅកាន់តែពិសេសតម្លៃតែទិញមួយថែមមួយទិញពីរថែមកាន់តែច្រើនចឹងគម្រោងតម្លៃបោះដុំអាចទំនាក់ទំនងមកក្រុមហ៊ុនបានខ្ញុំចង់បញ្ជាក់